អកមួយម៉ាត់ទេប៉ុន្តែនៅពេលដែរដែលឮថាលោកសំស៊ីបង្កើតចលនាឬមួយរដ្ឋាភិបាលគេបានលោកសុកទូចថានឹងកំតិចឲ្យដាក់ពីប្តឹងខ្ញុំចង់ឃើញចង់ឃើញឲ្យលោកហ៊ុនម៉ាណែតផ្ទេរអំណាចទៅឲ្យលោកសុកទូចមួយរយៈឲ្យដើម្បីកំតិចខ្មែរឲ្យកំតិចដែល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 អឺរដ្ឋាភិបាលក្រៅច្បាប់ហ្នឹងហើយក៏ខ្ញុំសុំលោកសំរងស៊ីបើលោកហ៊ុនសែនហ៊ុនសែនឲ្យអំណាចឲ្យលោកហ៊ុនម៉ាណែតឲ្យអំណាចហ្នឹងទៅលោកសុកទូចដឹកនាំកំតិចសំស៊ីខ្ញុំក៏សុំសំលោកសំរងស៊ីខ្ញុំធ្វើមេចលនាហ្នឹងខ្ញុំដើម្បីខ្ញុំខ្ញុំខ្ញុំឲ្យលោកសុកទូចធ្វើផែនការរបៀបណាដែលកំតិចបានបាទខ្ញុំសុំខ្ញុំក៏សុំលោកប្រធានសំរងស៊ីធ្វើអាអាប្រធានប្រធានអឺអឺរដ្ឋាភិបាលក្រៅប្រទេសនឹងមួយរយៈដែរដើម្បីខ្ញុំខ្ញុំនឹងខ្ញុំនឹងទប់ជាមួយលោកសុកទូចតើលោកសុកទូចមានយុទ្ធសាស្ត្រមានវិធីសាស្ត្រណាដែលដែលកំតិចនឹងឲ្យបាននឹងខ្ញុំចង់ឃើញដូច្នេះហើយបានខ្ញុំតបនោះហើយបងប្អូនខ្ញុំនឹងនឹងនឹងបង្ហាញផុសតាងដែលលោកសុកទូចបានផលប្រយោជន៍ពីថៃហើយលោកសុកទូចដូចខ្ញុំបាននិយាយអញ្ចឹងលោកសុកទូចបាននិយាយថារដ្ឋមន្ត្រីអឺអមព័ន្ធនៃរដ្ឋឲ្យលុយគាត់20ម៉ឺនដឹង30ម៉ឺនដឹងដើម្បីទៅបង្កើតកសិដ្ឋានឃើញទេនេះហើយដែលជាអង្គើពុករលួយបើអង្គព័ន្ធមនីរដ្ឋមានលុយដល់20 30ម៉ឺនឲ្យទៅលោកសុកទូចតើលោកសុកទូចអស់ចាណាស់ទៅជាងវីរៈកងទ័ពដែលបាក់ពលីជីវិតនៅលើសមរភូមិដើម្បីការពារទឹកដីទេតើអង្គពលនេះពាត់នោះជួយអីខ្លះទេដែលជួយអីខ្លះដល់កងទ័ពនឹងទេនេះបើសិនជាស្រុកខ្មែរមានតឡាការយុត្តិធម៌អំពើពុករលួយហ្នឹងអឺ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 ក្រសួងបើបើមានភាពយុត្តិធម៌មែនណាអមពំនេះរដ្ឋក៏មិនរួចខ្លួនសុកទូចក៏មិនរួចខ្លួនដែរហើយបងប្អូនដឹងដែរនៅពេលដែលបិទថៃហ្នឹងវានឹងអាចរលំអាកសិដ្ឋានចិញ្ចឹមគោរបស់សុកទូចហ្នឹងពេលព្រោះអ្វីអ្វីអ្នកជំនាញអ្នកអីហ្នឹងគឺយកពីថៃទៅអស់បង្ហាត់បង្រៀនហើយការវិចខ្ចប់វិចអីហ្នឹងពីថៃទៅអស់សុកទូចគ្មានលទ្ធភាពផលិតសបកវិចខ្ចប់អីទេកម្ពុជាគ្មានលទ្ធភាពសបកវិចខ្ចប់អីទេសុកទូចរស់ដោយសារថៃសុកទូចប្រព្រឹត្តអំពើពុករលួយច្រើនណាស់យកអំណាចប្រធានរាជបណ្ឌិតសភានឹងដើម្បីទៅប្រព្រឹត្តអំពើពុករលួយហើយកិច្ចពូនទៀតបងប្អូនដឹងទេនាំគោចេញហ្នឹងអត់បងពូនចូលរដ្ឋទេតាមរយៈក្រុមហ៊ុនថៃមួយអឺក្រុមហ៊ុនខនុំណាំយ៉ែនខ្ញុំបានទៅទស្សនកិច្ចនៅនឹងទៀតហើយខ្ញុំនឹងបង្ហាញរូបថតបងប្អូនឥឡូវខ្ញុំចង់ឲ្យបងប្អូនស្ដាប់សំឡេងសុកទូចទីចុះ ខ្ញុំឡើងខ្ញុំឡើងនឹងគ្រួសារ មិនដឹងថាសម្ដេចបបរទឹកដីគាត់ជានាយករដ្ឋមន្ត្រីមិនទេបើខ្ញុំវិញជានាយករដ្ឋមន្ត្រីវិញខ្ញុំប្តឹងហ្មងប្តឹងទៅអាប្រទេសណាឲ្យឈរហ្នឹងពួកស្រុកខ្មែរគេមកជឿចឹងហើយទី1ទី2ពុកទឹកចោលមកព្រោះប្រជាជនផ្ដល់សេចក្តីទុកចិត្តឲ្យខ្ញុំមិនខ្ញុំទេ ហើយខ្ញុំមានផុសតាមបងប្អូននេះមួយប្រធានច្រកហ្នឹងវាជាខ្មែរអតីតជាកូនចៅខ្ញុំដោយសារសំទោសនេះខ្ញុំពងឲ្យយករូបដោយសារជាកូនចៅខ្ញុំហ្នឹងអឺកន្លែងវានៅប្រធានច្រកហ្នឹងឥឡូវវាឡើងធំតិចវាឡើងធំអញ្ចឹងវាប្រធានច្រកនេះបងប្អូននេះនេះគេនេះអានេះវាបានប្រពន្ធថៃហើយប្រពន្ធថៃហ្នឹងវាទៅវិនិយោគទិញដីច្រើនណាស់នៅភ្នំឆាត់ហ្នឹងបាទហើយអឺអឺដោយសារប្រពន្ធថៃហើយវានាំចេញគោសុកទូចនាំគោចេញអីតាមរយៈអាប៊ុនវឌ្ឍនៈអានេះឈ្មោះប៊ុនវឌ្ឍនៈក្រុមហ៊ុនប៊ុនវឌ្ឍនៈបាទហើយចឹងហើយអាប៊ុនវឌ្ឍនៈនេះការខ្ញុំរិះគន់អាមេជាការសេនាធិការភូមិភាគអាសេងតរិនហ្នឹងក៏វាខមមិនមកខ្ញុំប៉ុន្តែដល់ពេលខ្ញុំប្រកាសមួយវាទៅវាអត់ហ៊ានខមមិនមកខ្ញុំនឹងបកអាក្រាតវាណាតែខ្ញុំបកចង់បកក្រាតសុកទូចហើយមានរឿងជាច្រើនណាស់បងប្អូន។ ហើយចឹងហើយវាសុកទូចនេះនាំគោចេញតាមរយៈអាក្រុមហ៊ុនអឺអឺនេះតាមឈ្មោះប៊ុនវឌ្ឍនៈណាហើយបើក្រុមហ៊ុនថៃគេហៅថាក្រុមហ៊ុនខនុំណាំយ៉ែនណាក្រុមហ៊ុនថៃប៉ុន្តែដល់ពេលវាឈរឈ្មោះនៅខ្មែរវាបានពន្ធថៃគឺបានពន្ធថៃគឺវាដាក់ក្រុមហ៊ុនប៊ុនវឌ្ឍនៈណា តសាសយុទ្ធវិធីប្រតិបត្តិការសឹកក៏គ្មានចេះអីទេខ្ញុំចង់ឃើញលោកសំទូចកំតិចដោយវិធីណាហើយប្តឹងខ្ញុំឃើញចង់ឲ្យប្តឹងនោះប្តឹងដោយវិធីណាខ្ញុំតសើលោកហ៊ុនសែនលោកហ៊ុនម៉ាណែតវិញទេដែលមានភាពដឹកនាំល្អជាងលោកហ៊ុនសែននោះបើលោកសុកទូចដឹកនាំវិញប្តឹងទៅណាលោកសុកទូចមានប្តឹងទៅរុស្ស៊ីប្តឹងទៅអ៊ីរ៉ង់ពេលពួកលោកសុកទូចនេះគាត់មិនមែនជាមនុស្សអ្នកប្រជាធិបតេយ្យទេបងប្អូនគាត់ទៅរៀននៅរុស្ស៊ីហ្នឹងគឺផ្ដាច់ការដូចកូទីនអញ្ចឹងហើយនៅពេលដែលរុស្ស៊ីឈ្លានពានអឺអ៊ុយក្រែនណាសុកទូចគ្រប់គ្រងរុស្ស៊ីឃើញទេដល់ហ្នឹងយើងនិយាយឲ្យហើយខ្ញុំមានផុសតាំងទៅ